ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងរឿងភាគចិនថ្មីបាទគឺទើបចេញថ្មីថ្មីក្តៅៗនេះទេបាទគឺរឿងអង្គរៈបាទបង្ក្រាបបបិសាចអញ្ចឹងប្រិយមិត្តទាំងអស់គ្នាអាចទស្សនាភាពយន្តនេះបាទដោយអត់គិតថ្លៃបាទអាចធ្វើការចុច link នៅក្នុង comment អញ្ចឹងខ្ញុំនឹងធ្វើការដាក់ link direct នៅក្នុង comment ឬក៏ចូលទៅកាន់ website បាទចៃកុន Premier ឬក៏ mflixhd.com ឬក៏បាទ Legend បាទ Legend Flix HD ក៏បានដែរបងប្អូនបាទអញ្ចឹង link វីដេអូខ្ញុំបញ្ជាក់ម្ដងទៀតគឺខ្ញុំនឹងដាក់នៅក្នុង comment អញ្ចឹងអ្នកគ្នាអាចចូលទៅស្វែងរក link បានហើយរឿងនេះទៅចេញបានមួយភាគដែរទេអញ្ចឹងអឺនេះគឺជាទម្រង់ website ថ្មីគឺ website បាទ mflix បាទ hd.com ណាប្រិយមិត្តអរគ្នាអាចចូលទស្សនារឿងនៅក្នុងនេះបានគឺអត់គិតថ្លៃទេហើយនៅក្នុង website ហ្នឹងគឺអត់មានពាណិជ្ជកម្មលោតអញអញអីទេបាទហើយចឹងបើសិនជាប្រិយមិត្តអរគ្នាចង់ donate បាទចង់ប៉ាវកាហ្វេ admin បាទអាចប៉ាវបានខ្ញុំនឹងដាក់ QR ឬក៏កុង ABA នៅលើវីដេអូនឹងតែម្ដង OK អញ្ចឹងអញ្ចឹងការមើលឲ្យដូចតា website មុនមុនទេអញ្ចឹងប្រិយមិត្តអរគ្នាគ្រាន់តែចុចលើ poster រឿងបាទឬក៏ចុច link រឿងមកវាចេញបែបនេះអញ្ចឹងរឿងនេះឃើញវាបង្ហាញនេះបង្ហាញប៊ូតុង play ហ្នឹងតែមួយទេវាអត់មានឃើញលេខ1លេខ2លេខ3នៅខាងក្រោមដូចដងដោយសាររឿងហ្នឹងវាឡើយហ្នឹងវាចេញតែមួយភាគទេតែបើចេញវាភាគបន្ទាប់វានឹងដាក់នៅខាងក្រោមរូបភាពរឿងនេះហើយអញ្ចឹង OK អញ្ចឹងអ្នកគ្នាអាចអូមើលបាទរឿងផ្សេងផ្សេងនៅខាងក្រោមនេះខ្ញុំនឹងដាក់នៅខាងក្រោមបន្តទៀតនេះអ្នកគ្នាឃើញមើលអញ្ចឹងរឿងភាគច្រើនបាទដូចរឿងអីគេអ្នកគូនិស័យព្រះអង្គម្ចាស់នេះក៏អមមើលខ្លាំងមែនទែនតែមានតាមដានដែរហ្នឹង ចេះរឿងផ្សេងផ្សេងទៀតក៏មានដូចគ្នាដែរគ្រាន់តែរឿងខ្លះគឺបានបញ្ចប់ហើយអញ្ចឹងណាចុច on new នេះមកវាចេញរឿងផ្សេងឬក៏ចុចនៅលើ logo នេះក៏បានដែរចុចលើ logo វាទៅទំព័រដើមទៀតអញ្ចឹងណាហើយអ្នកគ្នាអាចអូមើលឃើញមានរឿងជាច្រើន admin កំពុងតែដាក់បន្តបន្តទៀតអញ្ចឹងណាហើយអញ្ចឹងនេះគឺជា website ថ្មីកុំភ្លេចជួយ control ផង OK អញ្ចឹងបើសិនជាអ្នកនរគ្នាទស្សនាទៅមានរឿងមានពាក្យខ្លះមើលអត់កើតអញ្ចឹងណាអាចធ្វើការ comment មកខ្ញុំនឹងកែសម្រួលឬក៏ update ភាគថ្មីជូនអញ្ចឹងណាកុំឲ្យដាច់ភាគអញ្ចឹងអឺអត់មានអីច្រើនទេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបាទជួបគ្នាវីដេអូក្រោយទៀត bye bye.